ោះគឺជាសម្បត្តិតែមួយរបស់ខ្ញុំអ្នកស្រីបុកនៅហ៊ានចិត្តអាក្រក់យករបស់ខ្ញុំទៅទៀតលោកនឹងក្មេងខំទៅស្គាល់គ្នាបានយ៉ាងម៉េចតតៈជាពូនឹងគួយបែបនេះពូសយ៉ាងម្នាក់នេះក៏មិនខុសពីបាបភិតដែរអាចនឹងធ្វើគ្រប់យ៉ាងឲ្យគុំមានក្តីសុខក្នុងជីវិតដូចគ្នាឡើយមិនចាំបាច់មកយកចិត្តខ្ញុំទេយើងតែទៅជួបគ្នាបានពីរលើកទេណាហេតុអីមកតាមយកចិត្តខ្ញុំធ្វើអីទៅក៏ព្រោះខ្ញុំជាទេវតាសង្គ្រោះនាងនឹងហើយទៅស្លាប់នៅពេលនេះទៅឃើញច្បាស់ស្រស់ស្រស់ថារត់ទៅតាមប្រុសនៅខំមកបកកាយកាយខ្លួនទៀតហ៎ខ្ញុំដឹងណាថានេះមានក្តីសុខអស្ចារ្យដែលអាចារ្យរៀងសាននោះមិនដែលផ្ដោះឲ្យនាងអូយអូយបងរ៉ូនផុតបានអូយអូយហូយបងរ៉ូនគេនេះដល់ទៅ4ឆ្នាំគឺហាក់ដូចជានាងនេះគឺជាមនុស្សនៅក្នុងគ្រួសារនេះដូចគ្នាយើងឲ្យឯងទៅទឹះមុខមាត់នៅក្នុងផ្ទះនេះវាច្រើនពេកណាស់ហើយចេញឲ្យផុតពីមុខរបស់យើងភ្លាមទៅ